ែនធំពេកប្រាដើឯងសាប់ពេតអាម៉េចហ្គេមនឹងក្នុង PC map ធំម៉េះអត់ដឹងណែខ្ញុំអត់ដែរលេង PC ហ្នឹងលេងតែក្នុងកុំព្យូទ័រចុយម៉ែដើរលឿនលឿនពួកនេះអូយដើរលឿនលឿនម៉េះលៀនដាស់ដូចឯងទៀតអាខ្មៅអើយម៉ែអញញ៉ៃម៉េះដប់ស្តាចេះព្រោះខ្ញុំមករៀនខាង IT អើយកញ្ញាម៉ាឡេនីអើយបងស្រឡាញ់អូនបងថ្នាក់ថ្នមអូនមិនឲ្យអូនបាក់ទេអូនឯងលើកដាក់កុំព្យូទ័រកើតអីអូនឯងតុនភ្លន់តុនភ្លន់យ៉ាងនេះเสียทอมอ่ะអីម៉ែពាត់សៀធំអត់កើតបត់សៀមួយទៀតតាពាត់សៀធំវាទៅសៀអាពួកនោះច្រើនម៉េះเสียทอมแมนเสียทอมสีบานติงบานติงโอนวันรีโจมาตีระได้เกมเล่นสหายนะไอ้มิชูอัดค่ะอาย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 าเลื่อนไหมได้เกมปองเลยไอ้มิชูอันบานเรียได้เกมอ๋อไอพีบองเลงหล่อนะเอาអត់ងាប់អានោះទៀតដូចលឿនណាលឿនណាដៃហ្គេមសាហាវកប ยืดสำเร็จสาดับสาปีมาเลนี่อัดเอาเถื่อแกชบสลายเลยจังเถื่อแกนะโอ้ไหนได้แต่ยามได้ยามอีกยี่ยามตื้ออะไรบงติงคอนโดโอ้ไหนมวยคลังแมนโปรบงติงคอนโดอะไรมวยไม่โอ้ไหนย่อยโอ้ไหนอีกยี่ยามอีกยี่ยามได้เถื่อแกได้แกมุกได้เจ้าดับสาปีลาអរគុណច្រើនរែបបាត់ស្រោមួយអត់ចេះអាបាត់ហ្នឹងចាំមើលខ្ញុំរៀនសិនប្រាដើរៀនសិនបានតោះរៀនមិនចេះបាទអូខេអាកាន់ដាងាប់មួយដូចស៊ីអូមានអ្នកមកដដើមទៀតអូ fuck you អូអ
ហ៊ានវាយមួយហ្វាសេងអត់ហ៊ានតែណាទៅវាយគ្នាមិនគួតប្រាដើម៉ាត់ប្រាដើ1ដែរឡើយតែម៉ែឥឡូវគេវាយគ្នាទេប្រាដើវាជាប់គុកម៉ែឥឡូវគេជេរគ្នាវ៉ាសំ3លាន3សែន3កោតដូចអើ10ស្តាពីលៀបហ្វឺរ៉ាប៊ីហ្វាហ្វេបបរីអានអត់ទេអង់គ្លេសពីលៀប10ស្តាសំបត្តិវៃសំវៃហ៊ុនកោតមួយអត់ឲ្យទេខ្លាច់ហូអាចអឺកាក់ដូចតែយ៉ាងម៉ោយសំបោះណាដូចដូចដូចណាដូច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 ញ៉ែដូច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 ញ៉ែដូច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 ញ៉ែមកដូចស្ដាច់ហ្គេមអញ្ចឹងអាពោះហ្នឹងមែនអានេះពួកនាករាជណាហើយអូហើយដូរហ្គេមទៅដាច់ហ្គេមទីគេមិនដូរដៃហ្គេមនិយាយឆ្នាំ8ខ្មៅមួយទៅនិយាយណាដៃហ្គេមវត្តភ្នំនាកចិនអត់ត្រូវទៀតត្រូវទៀតត្រូវទៀតនាកចិនមែនណាសុំមើលណុយតិចណុយតិចណុយអីហ៎បាវាយបាននឹងវាយឆាមួយណាងាញ់ជាងវាយឆាឆ្ងាញ់ជាងដូចអូចុយម៉ែមកដដើមគ្នាអញអើយដូចអើយតដើមគ្នាដូចមួយទៀតតុយម៉ែមកលមូលអឺសំឡេងសាឃើញសាជប់ VR អឺសំឡេងសាឃើញសាអូ100សាពីរតនកែវបាទអរគុណច្រើនប្រាដរតនកែវ100សាសុខភាពល្អណាស់ល្អរកទួទានមានបានកាត់ការវាគុំតិចតិចដូចទៅអំពងខ្ចីប៉មប្រាថ្នាអ្វីបានស្ដីប៉មប្រាថ្នាសូមឲ្យប្រាដរតនកែវទទួលតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិអ្នកកំបីគ្រឿងខេតឡើយសូមឲ្យប្រារតនកែវធ្វើតំណាតាមផ្លូវគោកផ្លូវទឹកផ្លូវអាកាសផ្លូវភេទបាទសូមឲ្យសុវត្ថិភាពគ្រប់ពេលវេលាគ្រប់ពីនទីគ្រប់ពីកន្លែងទាំងអស់រតនកែវ100ស្តាបាទស្ដាច់ហ្គេមលេងហ្វូរេសហ្វូរេសអីគេដោដាក់ហ្គេមជប៉ុននៅហ្គេមជប៉ុនគេបែនផេចោលហើយដាក់រឿងប៉ុនខ្ញុំទុំទិញអានៀកនឹងមិនដែរអាហ្នឹងយើងលេវែល20ហើយមានលុយ8000ហើយ9000នេះផ្លេចបាត់ហើយដាក់ហ្គេមលេងលើខ្ញុំលេងលើ iPad ប្រាដឺធ្លាប់ប្រើដៃហ៎ប្រើតែអាវុធសម្ងាត់សំមើបងស៊ីវាដាក់រឿងបើណាមើលល្អជាងខ្ញុំមានបន្សិនកាន់ត្រូវមួយអូខេលេងហ្គេមខ្មោចទៅអត់លេងយប់ប្រាដឺអឺអាហ៊ានលេងប្រាដឺអីមែនតែនិយាយត្រង់មកហ៊ានលេង
អត់លេងដាក់ច្រៀងតិចតិចមកអើយដាក់បាត់នាវីជីវិតកំរិតឲ្យបងចេញទៅចាក់ឆ្ងាយចោលបើឲ្យនៅកំព្រាដំណងទឹកភ្នែកច្រែកក្តីវេទនាបងលាសិនហើយណាចរណៃបងខំតស៊ូដើម្បីរកស្មីជីវិតស្លាប់រួងមិនគិតទេណាបើស្រីអំងុនស្នេហាធួនលើផែនដីគឺដួងចិត្តស្រីហើយនឹងបងឆ្រៀងពីរស់ពីម៉ាឡេណេឈៀងទៀតចូលអូនចាំផ្ទាំងរក្សាខ្លួនប្រាណកុំឲ្យលៀងបានពីបំណងបំណុលជីវិតស្រែកហៅរកបងមិនយូរទេនួនល្អបងនឹងវិលមករកស្រីនឹកស្រណោះស្រណោះមិនអងមិនហើយកាយធ្លាប់គៀងកាយរួមពីសម័យនឹកបើចេះផ្គប់គ្មានតោហារតីក្នុងនីលោកីគ្មានស្រីស្មើដាច់ហ្គេមដូដូចថ្ងោយយលីហាលមកកំប៉ុង15000បងខំតស៊ូសាប់តិចទៅស៊ូសាប់ដៃបាត់ស្មោតមួយចុយតំនួយយីតាខ្ញុំដូចចង់ចេះតិចតិចអាតំនួយយីតាសំលេងត្រខ្មែរញ័រខែទាំង3អេអានឹងសំលេងត្រខ្មែរភពខ្មៅកវីលីទឹកភ្នែកស្រីអាភពនោះលីហើយបៃលិនមើខ្ញុំចែអបន Facebook ដៃហ្គេមឈ្មោះអីស៊ីណាប្រាដាអត់ហើយផ្លូវអីស្រួលជាងគេផ្លូវភេទឆាប់កេងអូខេកាយោស៊ីណែតចុយអូនម៉ាឡេសេចូលមកខមមិនទៀតណាម៉ាឡេសេដងស្ទឹងកាត់ផ្លុកស្រុករកាធំបាំងនឹងដងភ្នំជំរំភ្នំស្រង់ភ្នំស្រួចភក្តីភក្តីស្រីផោផងរៀងមូក្រឡង់ដូចវងចន្ទ្រីអាសូគុំថងអាណងនួងចិត្តឃ្លាតមកចាំងជីវិតចុយឲ្យ10ស្តាទៀតពីអូនម៉ាឡេនីជៀងជៀងឡើយធ្លាក់វីយូអើអើយអូននឹងមកដូចដាច់ហ្គេម15ស្តាពីសាវយោ
ូអរគុណច្រើនប្រាស់ដល់សាវយោ15ស្តាប់អរគុណច្រើនថ្លងណាស់យយរឿងខ្ញុំចប់ហើយនៅឡើយស្រណងដល់ពាក្យពីរួងចាលើអង្ការសេចមីខ្សឹងខ្សៃដោយដៃចិនតាឆារឿងវាសនាចប់ទាំងទឹកភ្នែករឿងគេក៏គូគេសោកគេស្ដាយរឿងខ្ញុំមើពោះម៉ាយយំទួញសង្វែករងចាំសូរិយាយាងរះថ្ងៃស្អែកក្រែងបានរំលែកភ្នំទុកទៅខ្លាំងសំណាចទឹកភ្នែកពូជ្រែកអ្នកផងលាបាត់ដំបងទុកជារឿងចាំងស្ដាច់ហ្គេមអាយដលតាំងរៀនវឌ្ឍនៈវិជាប៊ុនវេតអរគុណច្រើនប្រះដល់សុខភាពល្អសំណាងល្អស្គាល់ខ្ញុំតាំងវឌ្ឍនៈវិជាទៀតបាទអរគុណច្រើនតែទួចប៉ុណ្ណោះអីគេមើលអត់តន់ក៏មិនដល់ទេបាទប្រះដល់ពីរស់ណាស់ជ្រៀងបាត់ស្រឡាញ់អ្នកស៊ីងកបានស្ទាវចុយមកចេះប្រាដឺអាហ្នឹងឯងចេះតវ៉មអូអូអូខាប់ខាប់ប្រូជួអាចនៅជួយជ្រៀងបាត់កំញែសងសាគេប្រយ័ត្នបៃក្បាលចុយឃើញមុខដៃគេដេកលួអឺបាត់អីគេឥឡូវខ្ញុំមកបាត់អឺតែមិនបាច់ផងឲ្យឈៀងតែមិនបាច់ឈៀងបាត់ហ្វាក់យូបិចដាច់ហ្គេមឈៀងចង់យំ10ស្តាពីប៊ុនវិតឈៀងបាត់ស្រឡាញ់សងសាគេអត់ចេះប្រាត់ប៊ុនវិត10ស្តាជាលើកទី2អរគុណច្រើនប្រាដាប៊ុនវិតចុយមកវាដដើមនេះស៊ីដូចណាប់អូតាំងពើមជួយបាត់20ឆ្នាំក្នុងកកចេះប្រាក់ដើមភ្នំភ្លើងស្នេហាពីគ្រីរលត់ឈិតនេះប្រឹងជាងមិនផុតពីភ្លើងស្នេហ៍ដុតមានពេលណាសបាយតន្ត្រីពីរួងដៃកែមកទួសិច5ថ្នេពីញោមឈៀងឈៀងអញ្ចឹងប្រយ័ត្នជាប់កូពីរាយជាប់កូពីរាយទៀតប្រាក់ទៅដៃហ្គេមលេងហ្គេមអីខ្លះខ្លះទៅ GTA 5លក់អនឡាញមួយ5ដបទៀតជាបាត់ខ្ញុំជាកាក់ហ្គេមមើលឯណាពើប្រាដឺបញ្ញេតគេកូនទៅហាយវត្តវិតសន្យាមុនគេងមួយមើលសន្យាមុនគេងអើយមកចែប្រាដឺអាឯងទៅលោកទៅស្ដាប់គេកូន
សូមអាសាច់ជូនម៉ែបាត់នោះគឺអាសាច់ជូនម្ដាយខ្ញុំចូលចិត្តបាត់នឹងខ្លាំងកូនលើកម្រាមដប់ខ្ចប់ទាំងលោហិតក្លិនឈាមរួងជីវិតប្រដិតដំបើវាសនាដងកៅក្នុងជ្រមរេរួមក្នុងតងបបាលុបលៀងខ្នោះគ្នៀងផ្កាស្លាប្រហាជូនម៉ែទាំងអងលោហិតកូនហូតងោប្រាប់ផែនដីលីហើយវណ្ណងរាជសីដែលស្រីបណ្ដងឥតឈ្មោះងងូតលៀងខ្ទង់ឈាមលុបស្នាមស្នែដែលរបួសអាសាច់ជូនឈាមយ៉ាងស្មង់ចំពួងទឹកដងម្ដាយថ្លៃជាងឡើងក្អកបាទជើងអ្នកមានលើស្ពានអ្នកក្រកន្លែងហ្នឹងគឺមានន័យខ្លាំងណាស់បាទជើងអ្នកមានលើស្ពានអ្នកក្រន័យមហាសាលន័យសាហាវបាទជើងអ្នកមានលើស្ពានអ្នកក្របាទជើងអ្នកមានលើស្ពានអ្នកក្រម៉ែប្រាប់ឲ្យកូនត្រដរតស៊ូយូរឆាប់គង់ផុតអើវជ័យស្នែក្មេងចិត្តក្មេងប្រឡែងតែទុករុករៀនរាល់ថ្ងៃអាសាច់ជូនម្ដាយថ្លៃលោកីគង់មនធរមានសូសៀងអងរឹងកូនដឹងទាំងអងខ្លួនទៀបមិនត្រូវឆោងខ្ពស់ក្រែងក្រួងទ្រូងស្រីទុនត្រៀតស្នូភ្លេងកៅស្រាភាសាសម្រាប់គេមានខ្លួនយើងបីដូចទេរឆានរួងបានតែនឹងទឹកផ្នែកញើយអើខាប់តោះចូល KTV 3ម៉ែហែហួងសួងកាណាដេកដៃគេជួអាចនៅឈៀងកតង្អោឈៀងប្រដាល់ហើយ M45 អត់ស្គាល់អត់ស្គាល់ទេគាត់នឹងសាក់ច្រើនណាខ្ជិលស្គាល់តែបាននិយាយប្រាប់សារព័ត៌មានក្នុងទីក្រុងទេអង់គ្លេសណាខ្ញុំស្អីញយអាយដល់ជួអាចនៅហាយបងប្អូនដាច់ហ្គេមចេះច្រៀងហើយចុយមានអញ្ចឹងទៀតខ្ពើមមានអញ្ចឹងទៀតហាយបងប្អូនដាច់ហ្គេមចេះច្រៀងអឺឯងខ្ពើពាក្យដឹងដល់បងតាយាច់ចុយតែចង់ធ្វើស៊ីមែនអាអូវ៉ាវអត់ស្គាល់អត់ស្គាល់ម៉ៃអាយដូលអោវិញងាប់ហូបបាយនៅងាប់ឯបាយឡើងអាច់មកទៀតលើប្រាដើអឺឯស្អប់បំផុតអាមុខស្រួចនេះម៉ែតកៅស្អប់អាមុខស្រួចនេះគេអានោះមុខវាឌឺចោលយីមរាយ20សាពីបុតវត្តបាមានថៃខេនសវែនអอฟឡាញមានប្រាដើទំហំវា450 G អរគុណច្រើនប្រាដើបុតវត្ត
20 star បាទអរគុណច្រើនប្រាដើមានមានដូចជា60 70 70 70ជីមិនមែន50ជីច្រឡំអរគុណច្រើនតែ2ឆ្នាំមុននេះបន្តិចកញ្ញាសារាយព្រះកាយច័ន្ទបានចូលលេងចុយអត់យល់អត់ចូលគាត់ចង់និយាយពីអីអើយបែកដាច់ជាងចង់ជាងចង់ជួអាចដាច់ទាំងរួមភេទនៅនៅឯងលេងឲ្យបានរួមភេទដូចលេងសា10សា2ស៊ីន5ភួភឿងភួរឿងភួរត់ភរុនភិរុនអញ្ចឹងហ៎ប៊ុនវិតអត់មានផ្លាស់កូពីមិនយកកុំព្យូទ័រមកប្រាដែរយកកុំព្យូទ័រមកហ្មងហ៎10សាពីភុនរឿងពន្លឺពន្លឺពន្លឺរឿងខ្ញុំអត់ស្អីជាអង់គ្លេសប្រាដែរឈ្មោះបាក់អានអានអត់ចេញអីគេដូចពន់រឿងមិន10ស្តាទៀតហើយបាទអរគុណច្រើនប្រាដើអរគុណច្រើនសុខភាពល្អតំណាងល្អស៊ីន5ពន់ពន់លឿពន់លឿងមិនអឺអត់ចេះអង់គ្លេសយ៉ាប់10ស្តាពីពន់លឿងពន់រឿងពន់លឿនពន់លឿនមិនពន់រត់ពន់រត់បរត់ពេលរៀតអានអត់ដាច់ទេ10 star ទៀតបាទអរគុណច្រើនប្រាក់ដែរមកលៀននេះងាប់ទៀតតែឡើងចុយមរាយអនុស្រោបទៀតអញអើយ10 star ទៀតចង់មើលស្ដាយហ្គេមលេង PUBG ខ្ញុំលេងហើយតែប្រាក់ដែរលោលេងបានល្អជាងមុនហើយក៏បាននិយាយប្រាប់ថាលោកបាននិយាយដែរអត់អានឬអត់អានចុះកូនខ្ញុំដេកឈប់ច្រៀងម្ដងអីយ៉ូព័ត៌មានចែកទៀតសំខាន់មួយចំនួនទៀតខាងលើគឺមានភាពតាក់ទាញអើយអត់យល់ទេអាគាត់ឯងឈប់អានក៏មិនអាគាត់ហ្នឹងហាខមមិនមកចង់និយាយពីស្អីគេអត់យល់ទេអីណាព័ត៌មានចែកជីឯណាទៅទៅអញ្ចឹងទៅបាទហាយស៊ីន support ដៃហ្គេមបាទអរគុណច្រើនប្រាដឺ25 star 2 បុណ្យវត្តបាទអរគុណច្រើនសម្រាប់20 star 5 star បាទអរគុណច្រើនមើលមុខដៃហ្គេមយូរយូរខ្លាចតែដេកបន្តក្រក់អីណាមកលៀនជាងដៃហ្គេមដូរហ្គេមកាសដូរហ្គេមចាប់ឡើយបន្តិចទៀតកាដូជូនស្ដាយហ្គេមថ្ងៃទី25ចុយប្រាដើពេលអត់ឲ្យស្តាអត់អានសោះពេលឲ្យស្តាជូនពរហូតអាយដូលប្រាដើអត់ដឹងប្រាដើតើប្រាដើកមិនតែដែរលើច្រើនបានមើលបានពីព្រោះកមិនម៉ូយគាត់កមិនរាប់ពាន់កមិនប្រាដើមើលអត់ឲ្យស្ដាយហ្គេមស្គាល់ខ្ញុំអត់ស៊ីនធូអត់ស្គាល់ឯង
KTM Dab Star គាត់ថាអត់ដាក់ Star ដែរអត់អានគាត់ឯងគាត់ដាក់ Star មិនឲ្យពួកអានគាត់ឲ្យអានឲ្យឲ្យពណ៌ទៀតអះកាសាណាដេកឯងដេកដក Wi-Fi ខានមើលឡើយជួយស្អីគេជួយយកដាក់ game ឈប់ច្រៀងឲ្យជួយអឺចាប់ឲ្យមួយក្បិនមកទៅអញ្ចឹងគាត់មកឈប់ច្រៀងក៏ចៃយោដែរចាប់ហើយដាក់ហ្គេមហាយកៅដាក់ហ្គេមទៅបៃខ្មៅជូអាច់ហើយអត់ជូហ្នឹងតែអត់ជូអាច់សោះនេះចុយម៉ាក្ដៀនអាច់ចុយមរាយ1 kill 1 kill មកលៀនជាងហ្នឹងជប៉ុនប្រកាសរកដៃហ្គេមថតរឿងហើយប្រកាសមែនកាសដិតអីប្រាដើឯងនៅតែនឹងរហូតចុយម៉ែព្រោះអានេះងាប់ចុយតម៉ែងាប់អាព្រោះឯងងាប់ចុយម៉ែយ៉ាងនេះអើយឯងវាមកដើមទៀតអាយអើយដូចងាប់មកអានេះអត់ស្គាល់ខ្ញុំមិនខ្ញុំស្គាល់ដាច់ហ្គេមចោះអង្កែគេងមុនពេលគេងល្បិនល្អហ្នឹងហើយមើលរឿងចង់ងុយដេកហើយអាយដលនៃជីវិតការគេងស្អអាយដលនៃជីវិតទៀតអឺខ្ញុំតិចទៀតបាត់ហើយតិចទៀតបាត់ដាច់ហ្គេមលាញ់បៃខ្មៅមែនអូ fuck ចុយម៉ែមកកញ្ញុំហ៎ fuck មកកញ្ញុំអេសំឡេងសា15សាពីបុនវត្តឆាប់កេងទៅស្ដាយហ្គេមតិចទៀតដេកហើយប្រាដើបុនវត្ត15 star អរគុណចាំប្រាដាបុនវត្តលេងអាហ្នឹងទៅដូចអត់មានអីក៏ប្លែកសោះអាហ្គេមហ្នឹងអញ្ចឹងហើយនៅប្រទេសកម្ពុជាបើអត់មានស្ដាយហ្គេមមិនអាចរស់បានចុយមរាយអាប្រាដាអើយលេងអាហ្នឹងកុំបង្ខំស្ដាយហ្គេមត្រូវនិយាយត្រូវលេងអាហ្នឹងបង្ខំអត់បានបង្ខំនឹងងាប់ហ្មងបើលេងកុំអត់បង្ខំវិញលេងបានរាប់ម៉ឺនលានកូនហាងពោះមួយគីឡូ1500មកវិតាជប៉ុន BDS ចេញបាត់ថ្មីឲ្យចេញអីចេញ15សាពីបុនវត្តតាំងកដាត្រៀតទៀតហើយអរគុណច្រើនប្រាដឺពេលគេត្រូវពីស្ដាយហ្គេមមានអារម្មណ៍មិនធម្មតានឹងម៉ួយគាត់ត្រូវតែរហូតនឹងក៏មិនខំដូចសាបដៃពេកចុយអ្នកអើអ្នកអើមែនចឹងទៀតចង់សួរដៃហ្គេមប្រូលក់ម៉ានខ្ញុំមានតែលេងមួយកុំព្យូទ័រមានលេងមួយទូរស័ព្ទពីកុំព្យូទ័រមួយចាប់ពី 50,000 ឡើង14ខែពីបុនវត្តឈ្មោះបុនរិទ្ធតែមែនបុនវត្តទេអែសៃជាអង់គ្លេសប្រាដឺបាបុនរិទ្ធមែនបុនវត្តទេបុនរិទ្ធបាខុនជាប្រាដឺបុនរិទ្ធ14សាលេងធូឃើញមុខដៃហ្គេមបាញ់ចោតកើតទេចុយបែប្រាដឺមើលនេះទៅប្រាដឺមើលជប៉ុនទៅបាញ់ចោតដៃហ្គេមប៉ងតូចពីពោះហ្នឹងចឹងហូអត់មានតូចឯប្រាដើប៉ុនក៏ដៃតូចអត់ប៉ុណ្ណឹងបង
មន់តែបងឯងទេធ្វើឲ្យគេសើចអូខេមានតែបងឯងមានធ្វើគេសើចអូនៅគេមកកោបទៀតណាដែរស្រីមើលមកកោបអើយស៊ីone kill ទៀតអើយមកលៀន200,000ណាអើយធំណាស់លោកមើលប៉ុនវិញជីចានអត់ឈីអេដូហ្គេមអើនៅដួយទៀតប្រាដើយម៉ោង 2:10 កន្លះនេះចាំលេងមុខដឺដូចស្ដាច់ហ្គេមចឹងអើយមុខខ្ញុំណាដឺប្រាដែរកុំនិយាយចឹងអេះក្តាប់មួយលេងហ្គេមខ្មោចអូយជួបឲ្យប្រាដែរកុំចឹងប្រាដែរឯងនិយាយមិនសូវស្រួលទេមិនសូវត្រូវធៀបមួយពួកហ្នឹងពួកហ្នឹងវាចេះសល់ច្រើនណាហេឡូhello រដ្ឋា hello ដៃយ៉ាមុខដូចស្វាចេះ35ភ្នែពីពីញោមយយដៃហ្គេមបាយទឹកនៅបាយហើយហើយប្រាដែរតែអត់ទាន់ជួអាចបាយហើយតែមិនទាន់ជួជុះជុះជុះអាញាបាយហើយមិនតន់ជុះអាចមកលៀនជាងហ្នឹងការជុះអាចអត់ដឹងទេវាស៊ីសងលើវាគប់កឡោអត់ពេលណែអាចយើងផ្ទុកនៅក្នុងពវៀនធំវាគប់កឡោគឺវាបើកសារគូដើម្បីជួអាចឯប្រាដើអត់ដេអត់ពួននេះអីមកម៉ែមក2:10កន្លះវាហ្មងដល់ដែរហ្នឹងជុះជុះជុះអាចជុះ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 អាចអូខេសុខភាពល្អតំណាងល្អរកទទួលទានមានបានការវាគុំតិចតិចជុំដូចទាំងអំពងចៃទាំងអស់គ្នាណាប្រាដើសុខភាពល្អតំណាងល្អកូតណាយប្រាដើសុបិនល្អទាំងអស់គ្នាកូតណាយ